ស្នាប់ចិត្តទាំងអស់គ្នាបងអូនណាខ្លះកំពុងជួបបញ្ហាបុកបែបនេះឬក៏បែបនេះOK អ្នកទាំងអស់គ្នាមិនមែនជាបញ្ហាទៀតទេតោះមកមើលខ្ញុំទាំងអស់គ្នាអញ្ចឹងយើងធ្វើការលាងមុខឬក៏ជូតសម្អាតមុខឲ្យស្អាតសិនបន្ទាប់មកប្រាស់ជាមួយផលិតផលមួយដែលកំពុងតែផ្ទុះនៅលើទីផ្សារខ្លាំងមែនតើដែលមានឈ្មោះថា Jessie គឺជាប្រភេទម៉ាស់អប់មុខមួយដែលផ្សំឡើងមកពីស្រទាប់ផ្កាជាមួយនឹងសារធាតុ collagen វីតាមីនជាច្រើនទៀតចាដែលធ្វើឲ្យស្បែកមុខរបស់យើងសភ្លឺលោងជាពិសេសអ្នកដែលគាត់មានមុខមុនមុខស្នាមមុខរលមុខខ្មៅមុខអាឡែស៊ីOK អាចប្រើបានហើយឃើញប្រសិទ្ធភាពតាំងពីប្រើលើកទី1តែម្ដងខ្ញុំបានសាកប្រើហើយហើយគឺពេលដែលប្រើភ្លាមដាក់ទៅលើផ្ទៃមុខរបស់យើងគឺត្រជាក់ខ្លាំងមែនតែនដូចជាយកដុំទឹកកកមកដាក់លើផ្ទៃមុខរបស់យើងអញ្ចឹងហើយនៅក្នុងឈុតនេះក៏ free ជាមួយនឹងជក់សម្រាប់ឲ្យយើងប្រើប្រាស់ផងដែរដើម្បីយើងកាន់តែងាយស្រួលមកទុករយៈពេល10ទៅ15នាទីធ្វើការលាងទឹកចេញជាមួយខ្ញុំហើយក៏ធ្វើការម៉ាស្សាញីញីឲ្យសព្វដើម្បីឲ្យម៉ាស់ចូលស្បែកមុខរបស់យើងពេលដែលលាងទឹកហើយវ៉ាវស្បែកមុខពិតជាសភ្លឺលោងមែនចាប៉ិតប៉ិតរបស់គេណាយាយគឺជឿជាក់ស្លាប់តែម្ដងជាមួយនឹង Jessie។